សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មួយខ្ញុំម្ដងទៀតហើយខ្ញុំបាទឌីណាមិកស្តាំហើយថ្ងៃនេះដែរគឺថាខ្ញុំនឹងអរប្រាប់អ្នកទាំងអស់គ្នាពីរបៀបធ្វើឲ្យឃើញ event independent day អ្នកទាំងអស់គ្នាព្រោះថាមានគ្នាយើងខ្លះគឺគាត់អត់ឃើញ event ហ្នឹងទេហើយគ្នាយើងខ្លះទៀតក៏គាត់ឃើញដែរអញ្ចឹងឥឡូវកុំឲ្យខាតពេលវេលាយូរគឺថាយើងចូល event ហ្នឹងទាំងអស់គ្នាអញ្ចឹងចំពោះគ្នាយើងមកថ្មីកុំភ្លេចជួយចុច subscribe ខ្ញុំម្នាក់មួយផងហើយបើកសញ្ញាហូករឹងហើយយកពាក្យថា all ដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំទៀតបាទហើយក៏អរគុណគ្នាយើងមែនតែនមកដែលបានគ្រប់គ្រងខ្ញុំបាទអូខេអ្នកទាំងអស់គ្នាហើយចំពោះ event independent day ហ្នឹងគឺសល់រយៈពេល12ថ្ងៃទៀតទេអ្នកទាំងអស់គ្នាអញ្ចឹងគឺថាបើអ្នកទាំងអស់គ្នាធ្វើអត់តន់ទេគឺថាអ្នកទាំងអស់គ្នាអាចទទួលបាន80 diamond free ពី event ហ្នឹងទេអញ្ចឹងដើម្បីអ្នកទាំងអស់គ្នាអាចឃើញ event ហ្នឹងបានគឺថាតម្រូវឲ្យអ្នកទាំងអស់គ្នាត្រូវ download កម្មវិធី VPN អ្នកទាំងអស់គ្នាឥឡូវគឺថាខ្ញុំនឹងធ្វើការចេញទៅ download ឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងហើយចំពោះកម្មវិធី VPN ហ្នឹងដែរគឺថាវាមានទាំង iOS មានទាំង Android អ្នកទាំងអស់គ្នាអញ្ចឹងគឺថាអ្នកទាំងអស់គ្នាគ្រាន់ចូលទៅកាន់ Play Store ឬក៏ App Store របស់អ្នកទាំងអស់គ្នាមកហើយអ្នកទាំងអស់គ្នាវាយពាក្យថាផែនដា VPN អ្នកទាំងអស់គ្នាវាយពាក្យផែនដា VPN មកគឺថាវានឹងចេញបែបចឹងដូចខ្ញុំហ្នឹងអ្នកទាំងអស់គ្នាគឺថាកម្មវិធី Panda VPN នេះគឺខ្ញុំធ្លាប់ download វាធ្វើហើយអញ្ចឹងគឺថាគ្រាន់ខ្ញុំ update វាមកគឺថាខ្ញុំអាចចូលក្នុងកម្មវិធីនឹងបានឯអ្នកទាំងអស់គ្នាអូខេហើយឥឡូវគឺថាខ្ញុំចាំវាពេញសិនអូខេអ្នកទាំងអស់គ្នាឥឡូវគឺថាវាបានពេញហើយអញ្ចឹងចំពោះគ្នាយើងណាដែល download ហើយអ្នកទាំងអស់គ្នាក៏ open មកអ្នកទាំងអស់គ្នាហើយយកកន្លែងសញ្ញាហុកគួយនេះមកហើយអ្នកទាំងអស់គ្នាអូរប្រទេសខ្មែររបស់យើងអ្នកទាំងអស់គ្នារក Cambodia មកអ្នកទាំងអស់គ្នាគឺថាខ្ញុំប្រមើលសិនចឹងដើម្បីអ្នកទាំងអស់គ្នាអាចធ្វើ event independent day នឹងបានគឺថាតម្រូវឲ្យអ្នកទាំងអស់គ្នាដូរ VPN ទៅប្រទេសខ្មែររបស់យើងព្រោះថា account ខ្លះគឺគាត់អត់ server របស់គាត់គឺមិននៅខ្មែរអ្នកទាំងអស់គ្នាអញ្ចឹងគឺថាគាត់អត់ឃើញ event independent day ហ្នឹងឯងតែគ្នាយើងខ្លះគឺថា server របស់គាត់គឺនៅខ្មែរអញ្ចឹងគឺថាមិនបាច់ដូរ VPN ដូរអីក៏គាត់អាចឃើញ event ហ្នឹងបានដែរអូខេអ្នកទាំងអស់គ្នាឥឡូវគឺថាខ្ញុំបានភ្ជាប់ VPN យើងហើយហើយអញ្ចឹងគឺថាអ្នកទាំងអស់គ្នាគ្រាន់មើលបញ្ជាក់មកថាវាមានហុកសោអត់បើវាមានហុកសោគឺថាយើងនឹងអាចភ្ជាប់ VPN ហ្នឹងបាន 100% ហើយអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាភ្ជាប់ហើយគឺថាអ្នកទាំងអស់គ្នាត្រូវ clearmobile របស់អ្នកទាំងអស់គ្នាចូលមកនេះ mobile legend ហ្នឹងហើយចាំអ្នកទាំងអស់គ្នាចូលម្ដងទៀតអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលទៅក្នុង mobile គឺថាវានឹងរៀងយឺតតិចឯងចំពោះ account ដែលគាត់អត់មាន event independent day ហ្នឹងណាព្រោះថា account របស់គាត់ហ្នឹងគឺវានៅ server ស្រុកគេអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលគាត់ដូរ VPN មកខ្មែរយើងគឺវារៀង slow ឯងអ្នកទាំងអស់គ្នាអញ្ចឹងគឺថាតម្រូវឲ្យគ្នាយើងត្រូវចាំវាអ្នកទាំងអស់គ្នាចាំតលឲ្យវាពេញបាទអ្នកទាំងអស់គ្នាអាចឃើញ event ហ្នឹងបានអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាឥឡូវគឺថាខ្ញុំបានពេញហើយចូលមកដល់ហ្គេមរបស់យើងវិញហើយអញ្ចឹងអ្នកទាំងអស់គ្នាក៏ចូលមកដល់ event របស់យើងមកហើយអ្នកទាំងអស់គ្នារកទៅគឺថាអ្នកទាំងអស់គ្នាបានឃើញហើយនេះគឺជា event independent day អញ្ចឹងខ្ញុំពូ account ខ្ញុំនេះគឺថាខ្ញុំធ្លាប់ claim event នឹងហើយហើយអ្នកទាំងអស់គ្នាគឺថាយើងអាច claim បានម្ដងទៀតទេតែចំពោះវីដេអូនេះខ្ញុំធ្វើឡើងមកគឺថាពួកគ្នាយើងខ្លះគឺគាត់អត់ឃើញ event នឹងអញ្ចឹងគឺថាអ្នកទាំងអស់គ្នាអាចសាកតាមវិធីដែលខ្ញុំបានប្រាប់នឹងទៅគឺថាអ្នកទាំងអស់គ្នានឹងអាចឃើញ event នឹងបានហើយអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងចំពោះវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទអ្នកទាំងអស់គ្នាមើលអត់សារគឺថាខ្ញុំជឿថាអ្នកទាំងអស់គ្នាអាចធ្វើ event នឹងបានបាទហើយចំពោះគ្នាយើងមកថ្មីកុំភ្លេចជួយចុច like subscribe ហើយយកសញ្ញាហុករឹងហើយយកពាក្យថា all ដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេបាទអូខេអ្នកទាំងអស់គ្នាបាយបាយជួបគ្នានៅវីដេអូក្រោយបាទ